តោះចេញដំណើរសសពីរគូស្អាតស្អាតណាស់បងប្អូនអើយព្រៀបសនេះហេតុអីបានពីរគូមកគាត់យកតែអានេះណាំគូទេហើយអានេះគាត់យកមកគូបងប្អូនណានេះអឺដោយសារអីដោយសារអានេះវាហើបាត់មកគូឯងបងប្អូនអើយយើងដាក់ចំណីណាលូកដាក់ចំណីអញ្ចឹងទៅហើយយើងភ្លេចបិទហើយយើងដើរចេញទៅដល់ពេលហើយហើបាត់មួយវាហើបាត់មួយបងប្អូនហើរហូតឥឡូវមានឲ្យអាសូគាត់ទៅជំនួសអាសូនេះអឺអាសូនេះវាខុសតម្លៃខុសគ្នា10000បងប្អូនខុសគ្នា10000អញ្ចឹងយើងដាក់អាសូនេះទៅឲ្យទៅស្លាញ់បងប្អូនអើយស្លាញ់តែធ្វើម៉េចយើងគ្មានអីខ្ញុំថាទុកមកគូទុកពូជមកគូឥឡូវមានតែថែមមកនឹងឲ្យគាត់ទៅស្ដាយបងប្អូនអើយនៅគាត់នៅខាងកពើតហើយមេបាវានេះបងប្អូនមកមើលមេបាវានេះបងប្អូនមេបាវា មេបាវារ៉ាពើងហើយស្អាតបងប្អូនមេបាវាហើយអានោះក៏ចាស់ខែអស់ដែរបងប្អូនណា4 3 4ខែអស់ហើយ3 4ខែនេះរ៉ាពើងតែធ្វើម៉េចយើងអត់មានអីប្រកបឲ្យភ្ញៀវស្អាតស្អាតគីឡូវិញអត់ក្រោម6ខាំទេមួយមួយ6ខាំឡើងព្រៀបនេះ ហើយបងប្អូនចង់បានពូជព្រាបផ្សេងផ្សេងអាចអ្នកទៅមកខាងខ្ញុំបានបងប្អូនណាអាចឆាតមកសួរខ្ញុំបានតាមលេខ Telegram ខ្ញុំដាក់នៅលើអេក្រង់ហ្នឹងឬមួយក៏ Facebook Page ខ្ញុំឈ្មោះរុនសោភាហ្នឹងបងប្អូនអាចឆាតទៅដឹងមកបានមានព្រាបមន់ភាគច្រើនគឺពណ៌ផ្សេងផ្សេងគ្នាបងប្អូនណាហ្នឹងហើយបងប្អូនកំងពណ៌សអញ្ចឹងកម្រមានណាតែដោយសារនេះខ្ញុំទុកធ្វើពូជទេបងប្អូនណាតែដោយសារយើងខ្វះអីម៉ួយអញ្ចឹងក៏យើងដាក់អីម៉ួយទៅហើយមួយទៀតគឺខ្ញុំលែងដាក់អឺកេះកេះស្នោហើយកេះដាក់អឺផ្លាសេហើយបងប្អូនណាហ្នឹងហើយខ្ញុំដាក់ច្រែងនេះវិញតែបើគ្មានកច្រែងនេះខ្ញុំដាក់ឡាំងនោះប្រភេទឡាំងដាក់អីវ៉ាន់នោះបងប្អូនណាខ្ញុំដាក់ប្រភេទនោះវិញដោយសារដាក់អឺថ្ងៃមុនគឺខ្ញុំដាក់ទៅងាប់ឲ្យភ្ញៀវហើយខ្ញុំផ្ញើទៅសារថ្មីទៀតគឺខាតច្រើនបងប្អូនណាខាតច្រើនអានេះកម្ររើបានណាងាយទេអ្នកលក់ផ្លែឈើងាយឲ្យយើងទេពេលខ្លះយើងសុំចែកទិញហើយក៏គេអត់ចង់លក់ឲ្យយើងដែរបាក់រើបន្តិចអានេះហ្នឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនណាហ្នឹងហើយហើយក៏គ្មានអីត្រូវមានចំណេះដឹងដែរពីវីដេអូនេះភាសាអីភាសាខ្ញុំគាត់ថតប្រាប់ថាអាគោនេះស្អាតស្អាតព្រាបខ្ញុំគូចេញទៅស្អាតស្អាតអញ្ចឹងបងប្អូនណាស្អាតស្អាតអញ្ចឹងដាក់លក់គូណាគឺផ្ញើទៅគូហ្នឹងអត់មានដាក់គូនេះផ្ញើទៅគូនោះទេបងប្អូនណាហ្នឹងហើយព្រាបគឺលក់មានទំនុកចិត្តឲ្យភ្ញៀវហ្នឹងហើយអរគុណបងប្អូនជួបគ្នានៅវីដេអូក្រោយតោះចេញដំណើរអសមកគូអឺដាក់ពួកនេះវិញហើយដាក់ច្រែងផ្លែឈើនេះវិញឲ្យលែងដាក់កេស្នោហើយព្រោះខាតទៀតលោកមុនងាប់អស់3គូស្ដាយនេះទៅខាងកពើត